សូមអនុញ្ញ oh, right ាតលំអោនកាយគោរពជំរាបសួរបងប្អូនប្រជាពលរដ្ឋជនរួមជាតិទាំងអស់របស់នាយខ្មែរដែលកំពុងតាមដានទេសនានៅក្នុងកម្មវិធីបងប្អូនទាំងអស់គ្នាសុកសុខដែរទេហើយកំពុងតែធ្វើអ្វីនៅទីណាខ្លះថ្ងៃចុងសប្តាហ៍អញ្ចឹងប្រហែលជាមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយហើយមិនចឹងហ្នឹងបងប្អូន យ៉ាងណាចាណ่าសូមបង្កើតក្នុងការប្រំប្រជាចំពោះការធ្វើដំណើររបស់បងប្អូនតាមដងផ្លូវទាំងទៅនិងត្រឡប់មកវិញសូមបានសមប្រកបទៅនឹងសុខសវត្ថិភាពគ្រប់ពេលវេលាទាំងអស់ហើយចូលរួមអនុវត្តនឹងក្របច្បាប់ចរាចរផ្លូវគោកផងនៅថ្ងៃចុងសប្តាហ៍នេះខ្ញុំបាទដកស្រង់ព័ត៌មានខ្លះៗយកមកជម្រាបជូនបងប្អូនក្រនបានជាការតទួលជ្រាប ដំណ ্লাই ស្រូវនៅកម្ពុជាកំពុងហក់ឡើងជាបន្តបន្តមិនធ្លាប់មានពីមុនមកនោះទេមើលយើងពិតជាមានអារម្មណ៍ថាសុបាយរីករាយខ្លាំងមែនទែនដែលដំណ ্লাই ស្រូវនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែហក់ឡើងថ្លៃយ៉ាងគំហុកដោយព័ត៌មាននេះគឺខ្ញុំដកស្រង់ចេញពីគេហទំព័រ Freshnews ដំណ ্লাই ស្រូវនៅកម្ពុជាកំពុងតែហក់ឡើងខ្លាំងជាបន្តបន្តមិនធ្លាប់មានពីមុនមកនោះទេស្របពេលដែលប្រទេសឥណ្ឌាបានប្រកាស បិទមិនឲ្យមានការនាំចេញនៅអង្គការប្រភេទមួយចំនួនកាលពីពេលថ្មីថ្មីកន្លងទៅនេះប្រទេសឥណ្ឌាដែលជាប្រទេសនាំអង្គការចេញច្រើនជាងគេនៅលើពិភពលោកបានបិទមិនឲ្យមានការនាំចេញអង្គការប្រភេទអង្គការសនិងអង្គការបៈគឺក្នុងគោលបំណងរក្សានៅសន្តិស្ងៀមនៅក្នុងប្រទេសរបស់ខ្លួន ដែលជំរុញឲ្យតម្លៃអង្គសនៅលើទីផ្សារតាមប្រទេសមួយចំនួននៅក្នុងតំបន់ហាក់មានការកើនឡើងគួរឲ្យកត់សម្គាល់ក្រៅការប្រកាសរបស់ឥណ្ឌាគេបានមើលឃើញថានេះគឺជាឱកាសសម្រាប់ប្រទេសជិតខាងរបស់កម្ពុជាគឺប្រទេសថៃនិងវៀតណាមក្នុងការបង្កើននូវការនាំចិញ្ចដោយទទួលបានតម្លៃខ្ពស់ចំណែកកម្ពុជាវិញអាចនឹងធ្វើឲ្យកសិកទទួលបានផលប្រយោជន៍ខ្លះដែរ ពីការឡើងថ្លៃនៃតម្លៃស្រូវជាពិសេសប្រភេទស្រូវធម្មតាມັນមានអង្គក្រអូបអង្គាគឹមសពុតដែលលោកជាអគ្គនាយកក្រុមហ៊ុនខ្មែរហ្វូតបានប្រាប់ឲ្យដឹងថាឥណ្ឌាបាត់ការនាំចិញ្ចអង្គមិនក្រអូបពលគឺប្រភេទអង្គសនិងអង្គបៈគឺដើម្បីរក្សាតម្លៃអង្គក្នុងប្រទេសឥណ្ឌាក៏ប៉ុន្តែយ៉ាងណាមិញអង្គាគឹមសពុតបានមើលឃើញថាវាអាចជាហានិភ័យសម្រាប់កម្ពុជាទៅវិញនោះទេ លោកក៏បានលើកឡើងបែបនេះដោយសារតែបច្ចុប្បន្ននេះដំឡៃស្រូវប្រភេទធម្មតាបានឡើងថ្លៃខ្លាំងដោយសារតែវៀតណាមទិញឲ្យដំឡៃខ្ពស់ពេកជាពិសេសនៅតាមបណ្ដាខេត្តជាប់ព្រំដែនវៀតណាមហើយការឡើងថ្លៃនៃដំឡៃស្រូវធម្មតានេះហើយបានជំរុញឲ្យដំឡៃអង្គរនៅលើទីផ្សារឡើងថ្លៃផងដែរនេះបើតាមអ្នកជំនាញលើវិស័យស្រូវអង្គរល្បីឈ្មោះមួយរូបបានឲ្យដឹងថានៅបែកខាងខេត្តតាកែវឯនោះឈ្មួញវៀតណាមបានមកទិញក្នុងដំឡៃ 1250រៀលក្នុង1គីឡូក្រាមសម្រាប់ប្រភេទស្រូវធម្មតាលោកបានបង្ហើបថាបើខ្មែរមិនបិទការនាំចេញស្រូវអង្គរប្រភេទមិនក្រោបនោះគឺជាហានិភ័យរបស់យើងទៅវិញទេព្រោះអង្គរប្រភេទមិនក្រោបគឺជាតម្រូវការរបស់ប្រជាជនមានជីវភាពមធ្យមនិងកราวមធ្យមពិសេសគឺកម្មករលោកបានមកវិញកសិករនៅស្រុកបាទីខេត្តតាកែវក៏បានបញ្ជាក់ឲ្យដឹងដែរថា នៅឆ្នាំនេះតម្លៃស្រូវបានឡើងខ្ពស់គួរឲ្យកត់សម្គាល់ណាស់ជាស្ដែងស្រូវចិន្ៃឬក៏ចាស់ដែលបានរះសារຕົកកាលពីរដូវច្រូតមុននោះគឺមានឈ្មោះចុះមកទិញដោយឲ្យតម្លៃ1400រៀលក្នុង1គីឡូក្រាមខណៈដែលពេលរដូវឆ្នាំលើបានត្រឹមតែ1100រៀលទៅ1200រៀលក្នុង1គីឡូក្រាមតែប៉ុណ្ណោះទេ។ក្រៅពីតម្លៃស្រូវខាងលើលោកកតសំគល់ឃើញថាកសិករនៅក្នុងភូមិឃុំរបស់យើងដែលដាំដុះស្រូវប្រភេទអ៊ីអ៊ា ដែលជាប្រភេទស្រូវដាំនៅក្នុងរយៈពេលខ្លីក៏មានការកើនឡើងថ្លៃផងដែរដោយចុងលងមកមានតម្លៃត្រឹមតែចន្លោះពី800រៀលទៅ1000រៀលតែប៉ុណ្ណោះក្នុង1គីឡូក្រាមក៏ប៉ុន្តែនៅក្នុងឆ្នាំនេះវិញបានឡើងថ្លៃចាប់ពី1000រៀលរហូតដល់ទៅ1200រៀលក្នុង1គីឡូក្រាមហើយតម្លៃនៃការកើនឡើងបែបនេះកសិករផលិតស្រូវគឺសប្បាយចិត្តខ្លាំងណាស់នឹងបានបង្កើនផលិតស្រូវឯកឯងនេះបន្ថែមទៀតផងចំពោះការឡើងថ្លៃស្រូវនេះ ព្រោះអាកាសិកលស្របាយចិត្តដែលលក់ស្រូវបានថ្លៃប៉ុន្តែយ៉ាងណាមិញតម្លៃអង្គរគឺអាចនឹងថ្លៃធ្វើឲ្យប៉ះពាល់ដល់អ្នកប្រាើរប្រាស់ទៅវិញទេ។យើងតាមដំណ ্লাই ស្រូវសើមនៅតាមបណ្ដាខេត្តមួយចំនួនដែលបង្រាញដោយសហព័ន្ធស្រូវអង្ករកម្ពុជាកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2023គឺបានបញ្ជាក់ឲ្យដឹងថានៅខេត្តកំពង់ធំស្រុកស្ទឹងសែននិងកំពង់ស្វាយតម្លៃស្រូវប្រភេទ OM មានតម្លៃរហូតដល់ទៅ160រៀលក្នុង1គីឡូក្រាម។ ខ្នានៅខេត្តបន្ទាយមានជ័យស្រុកភ្នំស្រុកស្រូវប្រភេទនេះមានតម្លៃ1050និងនៅខេត្តតាកែវស្រុកគិរីវង្សមានតម្លៃ1145រៀលក្នុង1គីឡូក្រាមដោយឡាយស្រូវសែនក្រអូបពេញមានតម្លៃ1160រៀលក្នុង1គីឡូក្រាមរីអាចស្រូវអ៊ីអមានតម្លៃគឺ1155រៀលក្នុង1គីឡូក្រាមហើយនៅខេត្តតាកែវឯណោះ នៅខេត្តព្រៃវែងមានតម្លៃចន្លោះពី1130រៀលទៅ1140រៀលក្នុង1គីឡូក្រាមជួបវិញបញ្ហានេះលោកបណ្ឌិតកៅថាចប្រតិភូរិជរដ្ឋាភិបាលទៅទទួលបន្ទុកជាអគ្គនាយកធន ieg ាអភិបាលជុននបតក្នុងកសិកម្មហៅកាត់ ARDB បានបើកកិច្ចប្រជុំជាមួយនឹងសហព័ន្ធស្រូវអង្គរកម្ពុជាម្ចាស់រោងម៉ាស៊ីនកិនស្រូវនិងក្រុមហ៊ុននំចេញអង្គរ ដើម្បីពិភាក្សាអំពីស្ថានភាពនៃវិស័យស្រូវអង្ករការនាំចេញអង្ករនិងបញ្ហាប្រឈមនានាដ ائم រដូវកាលក្នុងការប្រមូលផលឆ្នាំនេះជាមួយគ្នានេះលោកបណ្ឌិតកៅថាចក៏បានសម្ដែងការព្រួយបារម្ភចំពោះការកើនឡើងនៃដំណ ्लाई ស្រូវនាពេលបច្ចុប្បន្នដែលបណ្ដាលឲ្យអង្ករឡើងថ្លៃនិងការនាំចេញធ្លាក់ចុះទៅវិញលោកក៏បានបន្តទៀតថាតនេគា ARDB និងបន្តតាមដានស្ថានភាពនេះបន្តទៀត យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងកសិកម្មការបិភ័យថ្មីៗកន្លងទៅនេះបានបញ្ជាក់ឲ្យដឹងថានៅឆ្នាំ2023នេះដំឡៃស្រូវនៅទីវៀលគឺពិសេសប្រភេទពូជស្រូវប្រាំងដែលហៅឈ្មោះថាអ៊ីអីហើយនឹងអូមមានដំឡៃខ្ពស់មិនធ្លាប់មាននៅក្នុងរយៈពេល3ឆ្នាំក្រោយនេះប៉ុន្តែដំឡៃស្រូវសែនក្រអូបវិញគឺមិនសូវមានការប្រែប្រួលទេក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដោយជាមជ្ឈមមានចន្លោះ តម្លៃនោះគឺពី1000ទៅ1260រៀលក្នុង1គីឡូក្រាមបាទបងប្អូនជឿរួមជាតិនេះតាកទងទៅនឹងតម្លៃស្រូវធម្មតាធម្មតាស្រាប់តែឡើងថ្លៃយ៉ាងគំហុកហើយបងប្អូនយើងប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក្រុងមួយចំនួនស្រូវឡើងថ្លៃក៏មានអារម្មណ៍ថាសុខสบายចិត្តធម្មតាតែកណាលក់ស្រូវបានថ្លៃយើងសុខสบายចិត្តដូចតែគ្នានឹងប៉ុន្តែបើសិនជាយោងតាមឯកតํานិបត្តិវិញគឺលោកបញ្ជាក់ថាទោះបីជាស្រូវឡើងថ្លៃប៉ុន្តែការនាំចិញ្ចិញវាតិចអាចនឹងមាន ផលប៉ះពាល់សម្រាប់កម្ពុជានាថ្ងៃអនាគតផ្សេងទៅវិញបាទខ្ញុំដកស្រង់ចេញពី Fresh News ហើយបញ្ចប់ប៉ះនេះតកតងទៅនឹងតម្លៃស្រូវនៅកម្ពុជាកំពុងហក់ឡើងជាបន្តបន្តມັນធ្លាប់មានពីមុនមកនោះទេក្រឡេកមើលអ្នកនាំពាក្យกระทรวงមហាផ្ទៃវិញបានបង្ហើបបែបដូចថាមនុស្ស57នាក់ត្រូវបានខោតខ្លួនក្នុងបទល្មើសប្រមទ័ននិងបទល្មើសគ្រឿងញៀននៅថ្ងៃទី4ខែសីហាឆ្នាំ2023ម្សិលមិញនេះ យ៉ាងហោចណាស់មានជនសង្ស័យចំនួន57នាក់ត្រូវបានសម្ត្តតិកខត់ខ្លួនក្នុងបទល្មើសប្រមទ័ននិងបទល្មើសគ្រឿងញៀននៅទូទាំងប្រទេសកម្ពុជានាថ្ងៃទី4ខែសីហាឆ្នាំ2023ម្សិលមិញនេះនេះបើយោងតាមការបញ្ជាក់របស់នាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃដែលបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី5ខែសីហាឆ្នាំ2023នេះនាយឧត្តមសេនីយ៍ខៀវសុភ័ក្របានបញ្ជាក់បន្ថែមថា ក្នុងចំណោមជនសងសាយទាំង57នាក់នោះមាន18នាក់ត្រូវបានខកខលនៅក្នុងបទល្មើសប្រមទ័ន16ករណីនិងជនសងសាយ39នាក់ទៀតត្រូវបានខកខលក្នុងបទល្មើសគ្រឿងញៀន13ករណីអ្នកនាំពាក្យกระทรวงមហាផ្ទៃក៏បានកោតសរសើរនឹងថ្លៃអំណរគុណចំពោះកងកម្លាំងសមត្ថកិច្ចទាំងអស់ដែលបានខិតខំបំពេញភារកិច្ចបង្ក្រាបបទល្មើសនិងបំរើប្រជាពលរដ្ឋបានយ៉ាងល្អជាមួយគ្នានេះ ល <Ce> ោកក៏បានអព្ភិយានដល់ប្រជារដ្ឋទាំងអស់អនុវត្តនៅពាកស្លោក3កុំ1រីកាហើយដែលមានន័យថាកុំពាក់ពន់កុំអន្តរាគមកុំលើកលែងក្នុងបទល្មើសនានានិងជួយរីកាពីបទល្មើសគ្រឿងយាននេះនិងបទល្មើសផ្សេងផ្សេងទៀតដែលកើតមាននៅក្នុងមូលដ្ឋានរបស់ខ្លួនជួនដល់សមត្ថកិច្ចបាទបងប្អូន នេះគឺពាក់ព័ន្ធទៅនឹងមនុស្ស57អ្នកត្រូវបានខកត់ខ្លួនក្នុងបទល្មើសប្រមទ័ននិងបទល្មើសគ្រឿងញៀនកាលពីថ្ងៃទី4ខែសីហាឆ្នាំ2023ម្សិលមិញនេះបងប្អូននេះជាការពិតណាស់តក្កតងទៅនឹងសបតិភាពភូមិឃុំស្រុកខេត្តខណ្ឌនឹងគឺយើងមានសិទ្ធិនៅក្នុងការជូនដំណឹងមានសិទ្ធិនៅក្នុងការរាយការណ៍នេះទៅកាន់មេភូមិមេឃុំអធិការកិច្ចបលី ហើយអមអីដើម្បីឲ្យមានកិច្ចអន្តរាគមជួយយើងតរពេលវេលាតាតុងទៅនឹងអសន្តិសុខនៅក្នុងសង្គមដែលកើតឡើងក្នុងប្រកបពីភាពណាមួយនិកស្មានម្ដងយើងមានសິດនឹងក្នុងការរាយការអត់ចាំបាច់ថាអេខ្លាចមុខខ្លាចក្រោយមិនហ៊ានប្រាប់បលិះមិនហ៊ានប្រាប់មេភូមិប្រាប់មេខុំអីអត់បានទេ បាទកុំខ្លាចបលិស PM មេភូមិមេឃុំគឺជាអាណាព្យាបាលនៅក្នុងមូលដ្ឋានរបស់ជើងដែលពួកគាត់ត្រូវទទួលខុសត្រូវរាល់បញ្ហាអសន្តិសុខទាំងឡាយដែលកើតមាននៅក្នុងមូលដ្ឋានរបស់គាត់បាទបងប្អូនងាកទៅករណីផ្សេងទៀតហើយក្នុងនេះក៏យើងមានការប្រួយបារម្ភដែរចំពោះបញ្ហាអាកាសធាតុបាតុភូតធម្មជាតិកំពុងតែបង្កនៅភៀបស្មុកស្មានដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋច្រើនណាស់ជាស្ដាយដូចខាងមណ្ឌលគិរីអីខាងខេត្តកពតអី នៅមិនតวนស្ងប់ស្ងាត់ណឡើយទេអញ្ចឹងក្នុងរយៈកាលវេលានេះបងប្អូនដែលធ្វើដំណើរកំសាន្តខាតឆ្ងាយឆ្ងាយនេះសូមបង្កើដល់ការប្រងបញ្ញត្តិផងកុំឲ្យយើងភ្លេចខ្លួនឲ្យសោះក្រែងលោកើតនៅរឿងអန္តរាយណាមួយជាថាហេតុទៅយើងអត់ដឹងយើងស្មានមិនដល់បងប្អូនអញ្ចឹងដោយក្រសួងបានប្រកាសឲ្យបងប្អូនក្នុងរយៈពេលនេះរហូតដល់ថ្ងៃទី8ឯណោះហើយក៏យើងមិនតวนដឹងថាសភាបនៃបាតុភូធម្មជាតិ លៀងធ្លាក់ទឹកចំនួននឹងវាអាចនឹងស្ងប់ស្ងាត់ក្នុងកម្រិតណាមួយទេប៉ុន្តែយើងទាំងអស់គ្នាត្រូវតែបង្កើនឹងការជົບចិត្តទុកដាក់នឹងប្រ ongs ប្រជាទៅក៏ឲ្យមានគ្រោះថ្នាក់កើតឡើងជាជាក់ថាហេតុដោយករណីកឡងកឡងមកប្រហែលថ្ងៃនេះយើងឃើញហើយមានបងប្អូនខ្លះដំណើរកំសានបោះតង់ឬក៏តលេងទឹកជ្រោះទឹកអីចឹងទៅរហូតដល់បាត់បង់ជីវិតអីចឹងក៏មានដែរដូចតែបងប្អូនបានឃើញនៅលើបណ្ដាញសង្គមហើយណាអញ្ចឹងប្រយ័ត្នប្រយែងទាំងអស់គ្នាទៅ បាទជូនប៉ុណ្ណឹងហើយឥឡូវនេះយើងងាកមកខាងគិហកទំព ور កម្ពុជាថ្មីវិញម្ដងដែលព័ត៌មាននេះខ្ញុំចាប់អារម្មណ៍ឃើញថាសិស្សបឋមជាង300នាក់ត្រូវបានខកខានចូលរៀនដោយសារទឹកចំនួនលិចផ្លូវសាសាលាបឋមអសិក្សាចំនួន3កន្លែងនៅស្រុកវើនសៃរតនគិរីខកខានមិនបានចូលរៀននោះទេគណៈដែលចំនួនទឹកភ្លៀងបានហូរចូលទៅតាមដងអូលិចផ្លូវបាត់ទៅហើយ ខាងមន្ទីរអប់រំយុវជននិងកីឡាខេត្តរតនគិរីបានឲ្យដឹងថាកាលពីថ្ងៃទី2ថ្ងៃទី3ខែសីហាឆ្នាំ2023កន្លងទៅថ្មីថ្មីនេះស្ថានភាពអាកាសធាតុបន្តធ្លាក់ភ្លៀងយ៉ាងគំហុកធ្វើឲ្យមានចំនួនទឹកភ្លៀងលិចផ្លូវទៅសាលាបឋមសិក្សាចំនួន3កន្លែងក្នុងស្រុកពឿនសៃជាមូលហេតុនាំឲ្យសះស្័នឧស្សាហ៍ពិបាកនៅក្នុងការធ្វើដំណើរណាស់ហើយក៏នឹងមិនបានមកសាលារៀនដែរក្នុងនោះមានគ្រូបង្រៀនចំនួន10នាក់ស្រី4នាក់ នឹងសិស្សសរុបទាំងអស់237នាក់ហើយមានចំនួនសិស្សស្រី117នាក់ផងដែរសាលាបឋមសិក្សាទាំងអស់នោះរួមមានសាលាបឋមសិក្សាទៀមក្រោមគ្រូបង្រៀនចំនួន3នាក់ស្រី1នាក់និងសិស្សចំនួន94នាក់ហើយក្នុងនោះមានស្រី50នាក់សាលាបឋមសិក្សាកាលឹមគ្រូបង្រៀននៅទីនោះមានចំនួន4នាក់ស្រី2នាក់និងសិស្សចំនួន92នាក់ក្នុងនោះមានស្រី45នាក់ សាលាបឋមសិក្សាកាជូនលើគ្រូបង្រៀនមានចំនួន3នាក់ស្រី1នាក់និងសិស្សសរុបទាំងអស់ចំនួន51នាក់ក្នុងនោះមានស្រី22នាក់គួររំលឹកផងដែរថាចាប់ពីចុងខែកក្ដដាមកដល់ថ្ងៃទី4ខែសីហាឆ្នាំ2023ម្សិលមិញនេះមេឃនៅតែបន្តធ្លាក់ភ្លៀងដដែលទេហើយក៏ប៉ុន្តែទឹកទន្លេស្រែពោក៏បានស្រកបន្តិចខ្លះទៅហើយបន្តពីប្រមាណថ្ងៃមុននោះគឺហក់ឡើងខ្លាំងគួរឲ្យមានការព្រួយបារម្ភ ហើយក៏សូមអបអរសាទរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅតាមដងទន្លេស្រៃពោនិងទន្លេសេសានសូមបងការក្នុងការជោគជ័យទុកដាក់និងប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅគ្រាដែលមេឃកំពុងតែភ្លៀងហើយនឹងស្រទុំអូអាប់យ៉ាងដូចនេះបាទក្រសួងធនធានទឹកបានប្រកាសឲ្យដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងអញ្ចឹងបងប្អូនជួយរួមជាតិដើម្បីសវត្ថិភាពរបស់យើងធានា100%ថាបាតុភូតធម្មជាតិមិនកើតមានលើយើងយើងត្រូវប្រុងប្រយ័ត្នគ្រប់ ពេលវេលាទាំងអស់មិនថាតែពេលដែលយើងធ្វើដំណើរឬក៏នៅកេហដ្ឋានឬក៏នៅខ្សែចាំការចុងកាត់បត់ញោមពេលមានភ្លៀងមានកបងប្អូនត្រូវនៅឲឆ្ងាយពីសារជាតិលោហៈឬក៏ប្រព័ន្ធជាតិវត្ថុសកម្មមានដូចជាទូរ apsack មញេទូរទួសអីហ្នឹងបិទឲអស់ហើយបើចាំបាច់ទេភ្លៀងខ្លាំងមានខ្ចោលកត្រាក់ខ្លាំងភ្លេកបន្តោផ្សាយផ្សាយសូមបីតកុបបារ៉ែតភ្លើងនៅផ្ទះហ្នឹងក៏ត្រូវតែបិទឲអស់ដែរ វាអាចបង្កនៅក្នុងករណីណាមួយដែលយើងនឹកស្មានមិនដល់ទេអញ្ចឹងយើងការពារក្នុងរយៈពេលដែលមានភចុសភ្លៀងកោខ្សល់កន្ត្រាក់ផ្លេកបេតុងកាចកាចអញ្ចឹងយើងសម្រั ක් នៅសកម្មភាពទាំងຫຼາຍណាដែលយើងគិតថាអីទេអីទេទរស័ពអីនៅតែចុចនៅតែលេងបើកភ្លើងភ្លឹបភ្លែបវិញអានឹងវាប្រឈមមុខខ្លាំងការពារប្រសាជាជាជាបាលបងប្អូនបាទជូនប៉ុណ្ណឹងហើយយើងងាកមក ព័ត៌មានថ្មីមួយទៀតដែលតកតងទៅនឹងគណៈកម្មការការណីចំនួន70នាក់រងរបួសធ្ងន់ស្រាលបន្ទាប់ពីជនដឹកពួកគេក៏លាប់ធ្លាក់ផ្លូវនេះករណីគ្រោះថ្នាក់ចរាចរប៉ុន្តែនេះនៅខាងខេត្តកំពង់ស្ពឺគណៈកម្មការការណីចំនួន70នាក់ដែលបានរងរបួសធ្ងន់ស្រាលនឹងហើយករណីនេះគឺខ្ញុំដកចេញពីគេហៈតម្ពលរះស្មីកម្ពុជាខាងរះស្មីកម្ពុជា បានចុះថាកម្មគណៈកម្មការនីចំនួន70នាក់រោរបូតធ្ងន់ស្រាលបន្ទាប់ពីរទុនដឹកពួកគេក៏ឡាប់ធ្លាក់ផ្លូវហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺបានកើតឡើងនៅត្រង់ចំណុចភូមិត្រីឃុំភ្នីស្រុកសម្រោងតូងខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង5:57នាទីព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2023នេះនគរបាលក៏បានអត់ដឹងដែរថាមុនពេលកើតហេតុរទុនមួយគ្រឿងដែលមានម៉ាកហ៊ីយ៉ាន់ដាយពូសអូប៉ុន្តែគ្មានផ្លាកលេខទេ តម្ងន់២តោនកន្លះអ្នកបើកបော်មានឈ្មោះថាកាទីណាភេទប្រុសអាយុ24ឆ្នាំរស់នៅភូមិកន្តក់ឃុំព្រៃក្រសាំងស្រុកសាមគ្គីមូនីជ័យដឹកកម្មកောកម្មការនីក្នុងនោះប្រហែលជាជាង70នាក់ហើយក៏បានបើកបော်ពីជាងទៅតបូងមកដល់ចំណុចផ្លូវកោងហើយក៏បានបត់ទៅកើតបណ្ដាលឲ្យរេរជាងកោតវ៉ាវក្រឡាប់ធ្លាក់ចោលនៅក្នុងខ្សែប្រក់ទៅរោងរបោះអ្នកជីះនៅលើរទុនស្ទើតែទាំងអស់ ហើយប្រពន្ធបានបន្តទៀតថាក្រោយពេលដកការហេតុនោះមន្ត្រីជំនាញបានហៅជនសង្គ្រោះដឹកអ្នករងរបួសយកទៅមន្ទីរពេទ្យបងឯកខេត្តកំពង់ស្ពឺហើយចំណែកឯវត្ថុតាងត្រូវបានជួកទៅរាសាទុកនៅឯប៉ុស្តិ៍រដ្ឋបាលឃុំភ្នៀងរងចាំធ្វើការដោះស្រាយគ្នាទៅតាមនីតិវិធីច្បាប់នៅពេលក្រោយបាទដឹកកម្មកគណៈកម្មការនីសរុបទាំងអស់នោះជិត70នាក់ជាងម៉ាយើងមើលរូបភាពទៅបងប្អូនឃើញយ៉ាងក្រឡាប់ nga ជើងចង្ញិងចង្ងាងពេញនឹងទៅហើយយើងសូមចូលរួមសម្ដែងដល់ការសោកស្ដាយផងបងប្អូនទាំង70នាក់ជាងបាទរបួសធ្ងន់ស្រាលស្ថានភាពនៅពេលនេះមិនទាន់ដឹងថាយ៉ាងណាយ៉ាងណីទេបាទបងប្អូនជួនរួមជាតិដែរកំពុងតាមដាននៅក្នុងកម្មវិធីជាទី SQLALCHEMY គ្រប់រອບអានដ៏ស្មោះស្ម័គ្រឥឡូវនេះនាទីរបស់ជើងក៏សន្មតថាដល់ទីបញ្ចប់ហើយໄຂៗយើងចាំជួបគ្នានៅពេលរសៀលល្ងាចបន្តិចទៀត បាទសិនជាប្រព័ន្ធអ៊ីនធឺណិតដំណើរការល្អមិនជាអ្វីទេជូនកាលទៅកាវិធីបោះជើងផុសជូនម្ទាន់អានជូនម្ទាន់ហើយបងប្អូនអ្នកតាមដានមានការអានសពូនចិត្តអីចឹងទៅបាទបងប្អូនសូមកុំភ្លេចជួយចុច like follow subscribe channel ដៃខ្មែរផងដើម្បីបានទទួលនៅព័ត៌មានខ្លីៗច្រើនទៀតតកតងទៅនឹងផ្លូវពុទ្ធចក្រអាណាចក្រក៏ដូចជា សន្តិសុខនៅក្នុងសង្គមផងដែរនៅក្នុងការបិទីសុំគ្រប់ជួនពូលោកអ្នកជួបប្រទេសតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ពេលវេលាកំបីខខានហើយសុំឲ្យការធ្វើដំណើរកម្សាន្តថ្ងៃចុងសប្តាហ៍របស់លោកអ្នកបានសោមប្រកបទៅនឹងសេចក្តីសុខចម្រើនគ្រប់គ្រប់គ្នាតែម្ដងនៅក្នុងកម្មវិធីដៃខ្មែរសុំអរគុណនិងសុំគ្រប់លាត្រឹមតែប៉ុណ្ណេះបាន